Let's pray together. Thank you, Lord Jesus. Today we come to you. We pray in your name, Lord, and we want us to be, to read in your word and, to study with you, Lord. Thank you, Lord. Today you come to the earth for the Christmas time. เป็นได้สมออกคุณพระองค์ประทานโปรดเราอยู่เคียมต้องออกเรียนคุณบานเรียนสดในนี้ในคอกับปีแต่พระองค์นึงบังคับบังเรียนคุณสมัยตรงบานประทานโปรดเราอยู่เคียมต้องออกเรียนบานยลให้บานพระองค์บานมาประสบในแผ่นใดในไทยคริสต์มาสนี้ให้ออกคุณต้องออกเรียนบานยลปีอัตไนยลปีกาออกจารย์ว่าพระองค์ตรงให้สมออยมนุษย์บานตัวตัวชื่อพระองค์ออยเก็บบานตัวตัวมอบกรรมวิธีทำไมออยเก็บบานประโปออยเก็บบานตัวตัวเราเสกได้ใจจุ่มเนี่ยให้เอายืมต้องออกเรียนบรรลุปีบามถึงไงนี้ตัวจีตัวบังคมต้องออกเรียนมีการตุกลงมาในแผ่นใดบรรแต่พระองค์นึงมาซอยสร้างในแผ่นใดนี้เราถึงไงอีสเตอร์นี่ถึงไงคริสต์มาสนี้เอาคนต้องออกเรียนบานโชคชัยบานตัวพระองค์ที่เปรียสองคนในยืมเชื่อมต้องออกเรียนตัวบังคมสมออกคนตรงให้บางปนนาได้แค่อัตตนบานมาถึงไงนี้สมัยพระองค์มาประเทศโปให้หนึ่งผู้มีกระพงตาอ่อนกราบในกรรมวิธีนี้ก็สมออยตรงมาประเทศโปเราก็ต้องออกคดีก็มันลือเปรมันตูรพองตรงให้เปรมันตูนี่ให้คือจีมีปิจิสระอำนาจไอ้พระมนุษย์ขวะมนุษย์ชื่อมนุษย์มีจมือไอ้บานจีจมือเซ็งเซ็งพระองค์ไอ้ช่วยที่บานครบยานต่างปีพระองค์เจียเปรียดออกปีออกแต่เปรียให้หนึ่งตรงมีปิจิสระครบยานต่างอ้อยแต่เนี่ยนาเก็บบานพรมตัวชื่อพระองค์ให้กินหนึ่งบานจีนั้นจมือจังลายมันอาชเนี่ยคุณพระองค์บานลายตัวมุกุมสมตูนกนองประเนมพระเยซูคริสต์เอเมนมาปนลือเลยลือติ๊กเองโอ้ครั้งไงโอ้จังลือครั้งละอ้อยจังโอเคมาปนทางนี้ลูกกูจังลึกตึกเจ็ดนะพระเยซูจังเอายืงต้องเอาเคลียบานลือเปรมันตูออกพองออยบางปนยืงบานนะมีนตึกเจ็ดสังคมจมูกหนึ่งปองป่ะไงนี้พระองค์พระเยซูจังลึกตึกเจ็ดยืงบางปนต้องเอาเคลียพวกกัมปีบานเป็นเจ็บปรับให้ทาพระองค์นึงมันจะเจงแต่ยืงเอาแต่ยืงบานชื่อตุกเจ็ดหรือปองเนี่ยครูก็บานอ่านเหมือนนาวีก็บานอ่านเหมือนนี้หายทากัมปีลูกกาบานปรับให้ทายืงดายืงร่วนเอาโครงแผ่นใดนี้ใต้จะมีอุปสรรคยืงกำปงตะบอกจะมีดาในโครงโลกนี้คือแบบเป็นสูเตโอเคที่คือเขียมจังเจ้าลูกกูเนื้อเลือพิภพโลกนี้คือมีเอาไว้ในทายยืงหนึ่งซอกสูเจริญหลอดโอเคลูกกูจังเอามาปนยุลให้สดับให้ลูกกูจังเปรียบเทียบปีนาวีให้หนึ่งเนี่ยครูก็บานอ่านบานอ่านข้อกัมปีรู้ให้ท่าสมไปตาสเวตรงบานได้จมูกปริสุฉลองเต้าตรายมาคางการเลยคางโนแพทย์เอาไว้เมียนจุนะหมอกเบาอันนั้นก็ได้จมูกปองปองเห็นไหมอันนั้นให้กดเราส่องไซเทียบสเวตองปองตรงส่องไซตาแฮดเอาไว้บานปองจีเธอจีสงบตุ้มโลกให้เธอจีมันดังมันลือพี่พระองค์จังอ้อยพระองค์จังอ้อยยืนต้องเอาเคลียร์ anybody can go to your room if you guys can go okay so I not mean but I want to you guys take care for me ให้ดูใช่ไหมอันนั้นได้จมูกพระเยซูพองได้จมูกพระเยซูนั้นคือยืนมียืนเราแต่เผยโดยเฉพาะพระเยซูยืนแต่ทานสู่อ่างหายโดยเฉพาะพระองค์บานปฏิเทศพระวิญญาณมวยอ่างแต่เตียนพระวิญญาณมวยอ่างมวยช่วยเราบางคนเยอะนะให้อายืนชื่อให้ตุกเจ็ดอายืนสังคมจมูกหนึ่งพระองค์อายืนตุกเจ็ดจมูกหนึ่งพระองค์ให้พระองค์หนึ่งช่วยเราเยอะให้โดยเฉพาะเนี่ยครับเชื่อเปรียจะอยู่ฉน้ำเนี่ยครับก็มีสิ่งใดระบุมีสิ่งใด
ទុកលំបាកមកដល់ thank you មែនសេចក្តីល្បួងហើយនឹងការបៀតបៀនមកដល់អ្នកខ្លះក៏ចាក់ចេញពីព្រះហើយក៏អ្នកខ្លះក៏ត្រឡប់ទៅនៅឯផ្ទះវិញប៉ុន្តែអរគុណព្រះដែលយើងទាំងអស់គ្នាព្រះអង្គនឹងលើកទឹកចិត្តនៅថ្ងៃនេះណាកាពីលូកាអូខេហើយយកទៅអាននៅផ្ទះលោកគ្រូអត់មានពេលគ្រប់ទេកាពីលូកាចំពុក4ខ40លុះដល់ថ្ងៃលិចណាអ្នកអស់អ្នកដែលមានបងប្អូនមានជំងឺផ្សេងគេក៏នាំគ្នាទាំងអស់គ្នាមកឯទ្រង់ហើយទ្រង់ក៏បានប្រោះគេគ្រប់គ្នាឲ្យបានជាដាក់ដៃដាក់ប្រហោះលើដាក់ដោយថាព្រះអង្គបានដាក់ដៃលើគេហើយគេបានជាទាំងអស់គ្នាចឹងថ្ងៃនេះយើងកំពុងតែព្យុះមានពីរយ៉ាងអូខេព្យុះនៅក្នុងពិភពលោកព្យុះនៅលើលោកនេះដែលយើងរស់នៅជឿព្រះតែរស់នៅបណ្ដោះអាសន្នប៉ុន្តែការជ្រើសរើសនេះការដែលរស់នៅបណ្ដោះអាសន្ននេះគឺមានន័យថាចេះបងប្អូនយើងជឿព្រះបណ្ដាណាបម្រើព្រះបណ្ដាហើយយើងរស់នៅផែនដីនេះគឺយើងមានព្យុះពីរព្យុះមួយគឺដូចបងប្អូនឃើញហើយព្រះយេស៊ូវហើយនឹងជាមួយសាវកក៏មានព្យុះដែរហើយយើងព្យុះមួយគឺយើងរស់នៅក្នុងផែនដីនេះពេលណាយើងមានទុក្ខលំបាកយើងដើរតាមចំណូលចំណងចិត្តយើងអាចមានព្យុះដែរអូខេនឹងអានឹងព្យុះទី1យើងអាចមានការតក់ស្លុតយើងអាចមានការឈប់ជឿប្រងឬក៏ឈប់សំណាក់នៅផ្ទះមិនឈប់ជឿទេតែយើងអត់បានមកព្រះវិហារគឺយើងនៅផ្ទះបងប្អូនយើងនៅផ្ទះស្មើយើងនឹងអត់មានព្រះយេស៊ូវព្រោះហេតុអីបានព្រះយេស៊ូវចង់ឲ្យយើងទាំងអស់គ្នាបានដឹងថាព្រះយេស៊ូវយាងមកផែនដីនេះគឺចង់ជួយយើងប៉ុន្តែពេលណាដែលយើងមានឧបសគ្គជាច្រើនហើយយើងមិនអាចបោះជំហានទៅរួចឥឡូវបងប្អូនឃើញលោកអាប់រ៉ាហាំលោកជាគំរូដល់ពូជរបស់ផងព្រះលោកអាប់រ៉ាហាំមិនគាត់មានឧបសគ្គដូចគ្នាអូខេលោកយោបគាត់មានឧបសគ្គដូចគ្នាតែបងប្អូនចឹងឥឡូវយើងទាំងអស់គ្នាយើងព្យុះទី2យើងអីកើតឡើងបងប្អូនគឺយើងមានអ្វីខ្លះសេចការងារមិនអ្នកខ្លះការងារអត់មានអ្នកខ្លះមានបញ្ហាគ្រួសារអ្នកខ្លះមានជំងឺមកបៀតបៀនអ្នកខ្លះក៏មានការជំងឺដែលយើងគិតច្រើនយើងគេងមិនលក់អានេះក៏ជាព្យុះមួយដែរហើយធ្វើឲ្យយើងល្អកកនៅក្នុងចិត្តយើងអត់ចង់បោះជំហានទៅសេចក្តីជំនឿយើងបន្តទៅទៀតទេចឹងពីផ្សំមួយថ្ងៃមិនផ្សំថ្ងៃមានក្រុមជំនុំយើងក្នុងសកតុនខ្ញុំមិនអាចនិយាយឈ្មោះបានគឺថាលោកគ្រូអរៈបុកខ្ញុំដល់កហើយនៅផ្ទះខ្ញុំអរៈហ្នឹងគឺមានតែប្តីហើយកូនគឺថាវាគោទាំងអស់ហ្មងគឺថាលោកគ្រូខ្ញុំមើលទៅខ្ញុំគិតចង់ខ្ញុំនឹងចេញទៅ state ក្រៅហើយខ្ញុំទុកគេនៅនឹងចុះខ្ញុំថាអូចឹងឥឡូវយើងព្យុះក្នុងគ្រួសារវាយើងអាចនិយាយគ្នាបានពុកប្តីកូនយើងអាចមកនិយាយចុះតម្រុំព្យុះនៅក្នុងជើញគ្រួសារផ្សេងគ្នាគ្រួសារខាងនេះគ្រួសារខាងនោះយើងគ្រួសារខុសគ្នាទាំងអស់តើលោកគ្រូពិបាកប៉ុណ្ណាខ្ញុំលើកទឹកចិត្តគាត់ណាគេថាអត់ទេគ្រូតែបាត់ខ្ញុំគឺថ្ងៃហ្នឹងឯងដោយសារតែកូនព្យុះនៅគ្រួសារនៅផ្ទះអូខេចឹងអានឹងគាត់គ្រួសារយើងផងប្តីយើងផងកូនកើតពីសាច់ឈាមយើងបែកជើងគ្នាដោយសារអីអរសតាំងវាចង់និយាយថាបើកាលណាយើងស្រឡាញ់ព្រះកាន់តែខ្លាំងដោយលោកយោបដោយលោកអាប់រ៉ាហាំព្រះអង្គថាឃើញទេមានសេចក្តីល្បួងព្យុះកាន់តែខ្លាំងចុះសួរលោកគ្រូវិញថាចុះលោកគ្រូមិនហេតុអីចឹងព្រះអង្គមិនមែនជាព្រះអង្គទុកព្រះអង្គអនុញ្ញាតឲ្យការទាំងអស់នេះកើតឡើងទេប៉ុន្តែអរៈវាតែងតែចង់សាក់មើលថាអ្នកណាដែលល្បីអ្នកណាដែលខ្លាំងហើយឃើញលោកគ្រូឯងឃើញលោកគ្រូខំតស៊ូមិនមែនលោកគ្រូល្បីទេហើយកូនមិនស្លាប់ដោយសារអីលោកគ្រូបោះជំហានទៅមុខ
ឬក៏ដេកនៅផ្ទះបងជំនាញទៅមុខអូខេចឹងឥឡូវយើងមើលជំងឺលោកកាពីលូកាបើមួយខ្លួនឯងដល់ឲ្យយើងអាននៅផ្ទះឃើញទេពេលនោះហើយណាពេលណាដែលយើងមានព្យុះមួយដែរអ្នកជំងឺហ្នឹងណាគាត់មានជំងឺឈឺផ្សេងពីគ្នាហើយព្រះអង្គក៏ប្រោះឲ្យគេបានជាដោយសារប្រហោះរបស់ផងប្រងដោយសារគេនៅតែជឿបោះជំនាញទៅជាមួយព្រះអង្គចិត្តទៅរំយើងជឿទៅសារយើងមានការឧបសគ្គកើតឡើងដោយលោកយោមមិនថាអីមិនតបពីបាត់ជើងដល់ក្បាលហើយប្រពន្ធមិនមកលក់លើយហើយណាគាត់ថាអត់បញ្ហាទេណាបើជាគាត់បកពីអត់មានចែកជួយថាម៉ែវាកុំអីព្រោះទ្រព្យសម្បត្តិយើងគោលាប្រពេលប្រមាណ500នឹមនឹងវាមិនសំខាន់សម្រាប់តែជីវិតយើងដែលយើងបន្តទៅមុខទៀតដើម្បីយើងចង់ពេលយើងចាក់ចេញពីលោកីទៅយើងនឹងទៅណាឋានសួគ៌ហើយយើងបានជីវិតអស់កាលតែយើងចង់បានជីវិតអស់កាលពីពួកយើងមិនមែនតតាំងជាមួយនៅលោកីនេះដើម្បីយើងនឹងនៅនឹងទេអូខេចឹងខ្ញុំបោះជំនាញទៅណាមកកម្មហើយមកកម្មទៀតពីមុនរឿងប្រពន្ធហើយទី2រឿងទៅទៀតហើយទី2រឿងកូនកើត2ថ្ងៃទី3រឿងកូនស្លាប់ទាំងមូលហើយបងប្អូនអត់ទាន់ស្លាប់កូនផងហើយរឿងអីបានយើងបោះជំនាញអត់រួចមិនចឹងហើយបើខ្ញុំចោតព្រះថាចោតខ្ញុំជឿព្រះខ្ញុំជួបឈ្មោះលះបងគ្រប់យ៉ាងមិនក៏ឲ្យកូនខ្ញុំស្លាប់ការស្លាប់គឺមិនទៀងទេខ្ញុំទៅធ្វើពិធីសពគម្ពីរបានប្រាប់ថាសេចក្តីស្លាប់គឺគ្រប់គ្នាទៀងទាត់តែកំណត់អត់មានពីណាដឹងទេថ្ងៃណាជីវិតយើងស្លាប់យើងអត់ដឹងទេប៉ុន្តែដឹងថាថ្ងៃហ្នឹងអូខេដូច្នេះព្រះអង្គចង់លើកទឹកចិត្តថាកុំឲ្យខ្វល់ពីសេចក្តីព្យុះនៅក្នុងជីវិតយើងសូមឲ្យយើងបោះជំនាញទៅជាមួយនឹងព្រះអង្គហើយទុកចិត្តលើព្រះអង្គចឹងបានខ្ញុំកំសាន្តចិត្តពីថ្ងៃម្សិលនឹងថាបងព្យុះនៅគ្រួសារប៉ុណ្ណឹងបងឯងចង់រត់ចោលព្រះនៅឬក៏បងប្រុសបងស្រីកុំរត់ចោលព្រះវាមិនមែនជារឿងជំរឿនល្អទេណាបើយើងរត់ចោលអរៈបានតែបើយើងរត់ចោលព្រះដោយសារអរៈវាគោយើងមិនមែនជាសំជាអ្នកជឿទេអូខេចឹងឥឡូវយើងមើលតមកទៀតតើអ្នកជឿព្រះយេស៊ូវគ្រប់គ្នាត្រូវដឹងច្បាស់ថានៅទីណានៃព្រះយេស៊ូវដែលដាក់ដៃលើការអស្ចារ្យនឹងកើតមានឡើងហើយព្រះអង្គបានឲ្យយើងមានអំណាចហើយនឹងមានអំណាចដែលព្រះអង្គប្រទានព្រះវិញ្ញាណបរិសុទ្ធឲ្យយើងដូចគ្នាដែរឲ្យតែយើងជឿច្បាស់ស្គាល់ច្បាស់ទេច្បាស់ហ្នឹងគឺអត់ដកថយដោយលោកយោបច្បាស់ហ្នឹងគឺអត់ដកថយដោយលោកអាប់រ៉ាហាំដែលព្រះអង្គចង់ធ្វើតេស្តគាត់ថាយកកូនទៅធ្វើយ៉ាងមួយជាហើយគាត់មានកូនទៅមួយគាត់ហើយប្រពន្ធគាត់អាយុឡើងវាហូដែលមានកូនទៅហើយប៉ុន្តែព្រះអង្គឲ្យមានកូនបានដោយសារអីហើយដល់ពេលគាត់មិនដកថយដល់ពេលព្រះអង្គដាក់ងារគាត់ថាឯងអាប់រ៉ាហាំឯងគឺជាពូជរបស់ណាមនុស្សនៅពិភពលោកនេះអ្នកណាជឿព្រះអង្គគឺពូជលោកអាប់រ៉ាហាំឃើញទេដូច្នេះយើងអត់ដែលឆ្លងកាត់ដោយលោកយោបយើងអត់ឆ្លងកាត់ដោយលោកអាប់រ៉ាហាំទេ it's nothing for you ឃើញទេខ្ញុំក៏លើកទឹកចិត្តគាត់ថាអូខេប៉ុន្តែគាត់ខ្ញុំផ្ដាំផ្ញើថាបាត់ខ្ញុំថ្ងៃណាគឺថ្ងៃហ្នឹងហើយខ្ញុំថាអូរត់តាមសាតាំងក៏ល្អដែរបងណាបកទៅជ័យវិញអូខេយើងមិនអាចសាតាំងវានាំឲ្យយើងបំព្រឹត្តបំផ្លាញយើងពីព្រោះយើងជឿព្រះកាន់តែខ្លាំងនៅលោកយោបជឿព្រះកាន់តែខ្លាំងប៉ុន្តែព្រះអង្គមិនឲ្យយើងស្លាប់ទេព្រះអង្គមិនឲ្យប៉ះពាល់ដល់ជីវិតយើងទេអូខេបងប្អូនអញ្ចឹងបើយើងជឿព្រះច្បាស់លាស់ណាហើយក៏ដាក់ដៃលើជំងឺនោះក៏បានជាតាមរយៈព្រះវិញ្ញាណបរិសុទ្ធមិនមែនដោយសារយើងទេគឺព្រះដែលធ្វើការទាំងនោះវិញគម្ពីរលូកាចំពុក4ខ41ក៏មានអារៈចេញពីមនុស្សជាច្រើនដែរពួកអារៈដេញចេញ
ជួការយើងជឿព្រះហើយអរៈវិជោមានពីរក្នុងវិទ្យក្នុងការដែលយើងជឿព្រះមានអរៈខ្លះវាយើងជឿព្រះហើយវាធ្វើឲ្យយើងនឹងជឿព្រះយើងជឿព្រះហើយវាខ្លាចយើងបានសងគ្រោះគឺខ្លាចយើងនឹងមានអំណាចแล้วហើយវាបំពួកយើងឲ្យយើងនឹងណាឲ្យយើងនឹងភ្លេចភ្លាំងហើយយើងទៅស្រុបស្រាវទៅធ្វើតាមអរៈសាតាំងកន្លែងនឹងហើយយើងនឹងធ្លាក់ដោយសារហើយលោកយោបក៏អត់មានបានក៏អត់បានធ្វើតាមផងប៉ុន្តែវាមកលបួងសាក់មើលក្រែងលោអ្នកណាអាចធ្វើតាមសាតាំងនោះអូខេវាលបួងខ្ញុំដែរពី3កលៈប៉ុន្តែខ្ញុំមិនដកថយខ្ញុំថាទោះជាខ្ញុំមិនជប់ជឿព្រះក៏ខ្ញុំគង់តែស្លាប់ដដែលចឹងខ្ញុំជឿព្រះជាជាងប្រសើរជាងស្លាប់ទៅក្នុងសេចក្តីស្មុគគ្រោកសេចក្តីហិនវិន័យគឺខ្ញុំស្លាប់ចំពោះព្រះអង្គជាជាងយើងស្លាប់នៅក្នុងបឹងភ្លើងនៅជាមួយអរសាតាំងសុចនេះសូមចិត្តឯងអបអរសាទរព្រះមួយមកចឹងថ្ងៃនេះខ្ញុំឃើញបងប្អូនយើងតស៊ូគ្រប់យ៉ាងទាំងអស់ហើយព្រះអង្គនឹងប្រោះជំងឺបងប្អូនឲ្យជាបងប្អូនឲ្យតែយើងតស៊ូជាមួយនឹងព្រះអង្គជឿឲ្យច្បាស់ឃើញទេអរៈក៏វាចាក់ចេញពីកូនរបស់ព្រះអង្គដែរពេលណាដែលយើងនៅរនាលជាមួយព្រះអង្គដោយសារព្រះអង្គបានបណ្ដេញព្រះអង្គបានបណ្ដេញនៅវិញ្ញាណទាំងអស់នោះក៏វារត់ចេញអស់បាត់ទៅអូខេបងប្អូនយល់តាមនៅផ្ទះនៅសរុបសេចក្តីមកគឺព្រះអង្គបានធ្វើគ្រប់ណាដល់មនុស្សលើโลกនេះគឺជួយអស់អ្នកណាដែលអូខេនៅថ្ងៃគ្រីស្មាសនេះព្រះអង្គនឹងធ្វើព្រះអង្គនឹងចង់មកផែនដីឲ្យមនុស្សទាំងអស់គេបានដឹងថាព្រះអង្គមកនេះគឺដើម្បីមានផែនការសម្រាប់មនុស្សដែលយើងមានទុកទោសគ្រប់យ៉ាងទាំងអស់វាយើងជាប់ចង្វាក់នៅក្នុងអរៈសាតាំងបងប្អូនប៉ុន្តែថ្ងៃណាមួយចាលោកគ្រូខ្ញុំមានជាប់អរៈសាតាំងណាជាប់អរៈសាតាំងវាដឹកនាំយើងឲ្យទៅតាមវានោះហើយវាចាក់ចុចយើងនឹងហើយឲ្យយើងនឹងបំភាន់យើងឲ្យយើងនឹងភ្លេចព្រះឲ្យយើងនឹងមានចិត្តធំឲ្យយើងនឹងក្លាហានថាធ្វើចិត្តទៅលេបឆ្នាំពីរដបទៅឯងនឹងគេនឹងសរសើរឯងគេនឹងខ្លាចឯងថាឯងចិត្តធំឯងហ៊ានធ្វើហើយដល់ពេលវាមិនងាប់វាងាប់យើងគេណាឃើញទេហើយវាងាប់វាទៅវាមានស្អីពីដបហើយវាងាប់យើងតែមិនដបបាទហើយអាហ្នឹងបើប្រៃមើលមិនទាន់អូនមើលមិនឃើញមិនតកើមើលកតុបអែតែហ្នឹងឯងខ្លាំងណាស់ចឹងខ្លាំងមានពីរខ្លាំងមួយយើងវាយជាមួយអរសតាំងរួមដៃជាមួយព្រះខ្លាំងមួយយើងរត់ទៅតាមសាតាំងអានឹងយើងមិនខ្លាំងទេអានឹងយើងអែតែសំទោសបងប្អូនកំពុងតែចូលកម្មវិធីខ្ញុំមានពាក្យអែតែនឹងបានពីណែសវណ្ណគិតប្រាប់ខ្ញុំបាទអូខេចឹងមានន័យថាព្រះអង្គជួយមនុស្សគ្រប់គ្នានៅលើโลกនេះព្រះនៃយើងទ្រង់ធំលើទាំងអស់ហេតុនោះហើយសូមឲ្យបងប្អូនណាព្យាយាមពីការយល់ដឹងពីការទុក្ខលំបាកជំងឺបងប្អូនគឺព្រះអង្គនឹងដោះស្រាយឲ្យយើងការបៀតបៀនព្រះអង្គនឹងដោះស្រាយយើងការខ្វល់ខ្វាយទាំងប្រមាណព្រះអង្គនឹងដោះស្រាយយើងការទាំងប្រមាណឲ្យយើងអធិដ្ឋានដល់ព្រះព្រះអង្គថាដោយសារសេចក្តីអធិដ្ឋានទូលអង្វរដល់ព្រះអង្គឲ្យអស់ពីចិត្តនោះព្រះអង្គនឹងតបឆ្លើយដល់យើងហើយយើងនឹងឃើញការអស្ចារ្យរបស់ផងព្រះសូមទេដៃអរសាទរព្រះមួយអូខេអ្នកខ្លះក៏និយាយថាខ្ញុំឈឺថ្នាក់ដល់អស់សង្ឃឹមហើយតែណាយើងនៅតែរងចាំថ្ងៃស្លាប់ប៉ុណ្ណោះប៉ុន្តែព្រះអង្គបានប្រោះឲ្យបងធីកែវបានរស់ឡើងវិញសូមទេដៃអរសាទរព្រះមួយឃើញទេអានឹងបើគាត់រត់តាមសាតាំងពេលនោះគឺថាបងធីអែតែបណ្ដោយ
nên là cái đó nè này chơi dương nè mà hà đi nè slap và man đong người nâng cò chơi nè này anh ấy bắt nè bong vi tệ tận án này họ cười tầm cười bong vi slap buôn đong nè này chân bàn thà bong phồn nâng ngày chân dương chui ở trên thàn ở quát nâng ngày vì bố nhầm khơi miền nước rát ta chuộc cho môi sà bồn hay mình đang kịp nhện á thì mình đang kịp cái này đang lục vô cái xây cầm đằng này chân dương ca lo và ông trong ở dương thứ 8 ông ca lo tôi chỉ dương rong trăm đọt ngày sắm nè khla con đi dây thà nhom miền bánh hà chả na nhom miền ai đọt sải bàn tê naเอาไว้cứ mua về tàu hải ok bông phôn chẳng nhâm miên nhâm tàu và thì sọc xong anh nhận lòng về cái mỏ miên mà nẹ mùi nó cất thơ cho vài nó mê khung đâu ở ngoài pet cất nẹ to vào cái dột đầy nhông ở nó cất slap bát tệ bát hay nhâm suốt mỏng nhâm ta bậc nhâm ban ta sọc ngay nhâm tròn chụp liên con còn chui nhóm á nhâm tinh đây đó cái môn lùm lốp vô đây nhóm mới có thể chui nhóm cái chui nó mình chui khang nhóm đây thà đâm bay bầm piên cái đây cứ nhóm tinh mến hỏi nhómยุទ្ធធម៌មានក្តារស្នាមប៉ុន្តែគេទៅដូរប្លង់ថ្មីដោយខ្ញុំអត់ដឹងហ្នឹងដោយសារអីខ្ញុំអត់បានទៅសង់ផ្ទះហេតុអីខ្ញុំអត់សង់ទេតន្តែណាតន្តែយើងមានច្បាប់អីត្រឹមត្រូវបានខ្ញុំទៅសង់អូខេហ្នឹងដីនេះគេឲ្យខ្ញុំកាលខ្ញុំទិញនឹងតែសម័យនឹងយូរហើយតាំងពីឆ្នាំ2000ណោះឆ្នាំ99មិន2000ទេ99ហ្នឹងហើយខ្ញុំទិញ5000แล้วก็เอาខ្ញុំ60000នេះខ្ញុំអត់លក់អូខេអានេះកុំនិយាយរឿងសាច់ឈាមអូខេដូច្នេះសូមអរគុណហើយដល់ពេលសត្វតែគាត់ប្រាប់ខ្ញុំថាគាត់ស្លាប់បាត់ហើយខ្ញុំភាកប្រយហើយខ្ញុំថាអូគាត់ទៅហើយគាត់អាយុតដានបងខ្ញុំមួយឆ្នាំតដាននេះចុះហើយគាត់អញ្ចឹងមិនថាហើយគាត់មានទៀតគាត់មិនឃុំគាត់មានលុយហើយគាត់ស្លាប់បាត់ទៀតទៅអានេះមានទាំងបុណ្យស័ក្តិមានទាំងលុយចឹងយើងកុំគិតថាលុយនឹងលុយជួយបានទាំងអស់ប៉ុន្តែជួយស្លាប់អត់បានទេជួយទៅឋានសួគ៌អត់បានទេអូខេបងប្អូនចឹងថ្ងៃនេះខ្ញុំសូមលើកទឹកចិត្តបងប្អូនយើងណាទោះជាតម្លៃណាក៏ដោយសូមឲ្យបងប្អូនយើងទាំងអស់គ្នាណាឲ្យយើងទាំងអស់គ្នាបានស្រឡាញ់ព្រះអង្គជាទីបំផុតដែលពេលយើងមានអាសន្នពេលមានអាសន្នបងទីមានណាជួយប្តីឈរនៅមុខនឹងកូនឈរនៅមុខនឹងលោកគ្រូឈរនៅនឹងជួយបងទីកែវអត់បានប៉ុន្តែខ្ញុំមានជំនឿហើយនឹងគាត់ខ្ញុំជឿថាព្រះយេស៊ូវគ្រីស្ទនឹងជួយគាត់ឲ្យឃើញបានគាត់ជាបើបងឲ្យគាត់ទៅក៏បានដែរប៉ុន្តែចង់ឲ្យមនុស្សមានបាបនឹងឲ្យឃើញការអស្ចារ្យតាមរយៈគាត់ពួកគេមើលងាយគាត់ថាគេនឹងធ្វើពិធីសពគាត់ហើយមានអ្នកខ្លះខំមកស្ដីលោកគ្រូបើប្តីគាត់និយាយផ្សេងខ្ញុំនឹងនិយាយផ្សេងខ្ញុំពឹងព្រះហើយប្តីគាត់ពឹងដុកទ័រហើយដុកទ័រថា no អត់អាចបានទេគាត់ត្រូវតែបាត់បង់ជីវិតអូខេដូច្នេះគឺយើងចេះដូច្នេះឲ្យយើងទាំងអស់គ្នាណាគឺយើងមិនចេះណាយើងមិនចេះណែដោយថាពឹងលើខ្លួនឯងយើងពឹងលើព្រះហើយព្រះនឹងបន្តនៃជីវិតយើងឲ្យយើងបានរួចផុតពីការទុក្ខលំបាកអូខេបងប្អូនពីព្រោះទ្រង់ជាព្រះលើអ្វីទាំងអស់ណាព្រះអង្គជួយយើងគ្រប់ពេលវេលាព្រះអង្គជួយយើងអត់មានថ្ងៃដែលថាអត់មានព្រំដែនហ្នឹងគឺព្រះអង្គជួយអត់មានថាពេលនេះពេលនោះមនុស្សយើងជួយគ្នាមានព្រំដែនធ្វើប៉ុណ្នេះបានខ្ញុំឈប់ធ្វើប៉ុណ្នេះខ្ញុំអត់ឈប់ដូចខ្ញុំធ្វើពីការអីគេអញ្ចឹងតែខ្ញុំធ្វើដល់ថ្ងៃនេះប៉ុណ្្នឹងហើយខ្ញុំឈប់ហើយបើមិនបានតែព្រះមនុស្សធ្វើអត់កើតព្រះអង្គជួយយើងអូខេអញ្ចឹងកាពីម៉ាថាយបានបញ្ជាប្រាប់ថាព្រះអង្គនឹងបំផ្លាញនៅអរសតាំងឲ្យបាន
นะอ้อยบานโกนพระองค์บานโชคใจกับพี่มาทายจะพบผมใบข้อดับพระองค์นึงตัวอ้อเนี่ยนะโรคเกียนะโรคเกียให้ตุกดะนึงจมงือปีบางคนยังมาลือรูปองตรงเคยพระองค์ต่อสู้ให้พระองค์ต่อสู้ครบยังถึงอ้ออะไรนะไอ้ยมเยเลงไงมุนตาเยเลงนะมันมืองี้สิบ้องกิดบัดชมาถ้าไอ้เอ้ยไอ้นึกกระทำคนกันเองยืนนึงอธิษฐานว่าไอ้เคยชมาในแบบบัดนี่จะจำเนื้อหรือบองปลอก็อธิษฐานทั้งชมานี่มอเคยชมานี่เมวอยู่มายังเคยมอจึงอันนึงตรอมแต่ชมาปนึงพระองค์มีสิ่งใดเมตตาสับสารปืนคือพระองค์ที่ในบังการโอเคให้เจ้าชมาสับสารปืนพระองค์บังการเจ้ายืงเชี่ยวมนุษย์ให้พระองค์สลายยืงปัญหาสลายยืงก็บางคนสุขจิตสุขกดเลือดเชื้อก้างดำใบโยกกาจูจึงจูนเลยยืงจังประมาณจูไอจุงงือมาเบียดเบียนกาชื่อสกัดสลับมายืงนึงเหมือนรัวพระองค์ช่วยยืงเห็นไหมจังกับปีมาไทยนี่พระองค์ท่าเต้นะพระองค์ท่าจุงงือโรคเกียจังประมาณเต้มาพระองค์ให้พระองค์หนึ่งช่วยยืงชื่อจำนวนยืงจบกับครบอย่างต่างให้ยืงต้องออกเคลียยืงกลัวแต่ต่อสู้ดาวจมูกพระองค์ยืงกู้แต่เรียกบังดำใบไอ้พระองค์มันช่วยยืงมันไม่เรียกบังแต่ไปยืงเชียไปยืงชื่อได้ไปยืงเชียยืงกันแต่เรียกบังกันแต่ครั้งดำใบไอ้พระองค์มันต่อไปยืงเป็นตุกลงมาพระองค์ช่วยยืงโอเคเหตุโดยฉะนั้นการออกเกราะเตรียมประมาณอาราสตังคือเวียนอัดเมียนเพื่อเอาไว้ยืงบานที่คือพระองค์เชียเปรี้ยเลือเต็มเปรี้ยโอเคพระองค์บานเพราะเอายืงรุ่ยพดตกนับปีเครื่องเยียนบางคนก่อนเครื่องเยียนเลยเครื่องเยียนนั้นมันมีฉันอย่างเยียนม้วนเยียนเลงอันนี้หนุ่มโอเคยมจังใหญ่เลยนะเยียนม้วนยมเยียนจุพับโดยเขียวเยียนม้วนได้ยิงจุเอาเรื่องไอ้เสียงอันนั้นพระองค์ช่วยเอาแต่ยิงเชื่อพระองค์มันตรัสโอเคปนแต่ยืงบ่ยืงพระองค์ช่วยให้ยืงตลอดตัวเทียดใจยืงวิ่งพระองค์ปรากฏให้ท่าที่เป็นครูบาอาจารย์นาช่วยในไอ้บ้านเตะคือปนไอ้ดังให้ลือให้ให้พระองค์มันบังเรียนยืงให้โดยฉะนั้นพระองค์นึงเอายืงช่วยพดปีครบย่างต่อครบพระองค์นึงช่วยยืงเอามีเสรีเพียบนะเอายืงพดปีกาอักรอบครบย่างพระองค์นึงจ้องเอายืงมีเสรีเพียบพระองค์จ้องเอายืงมีเสรีเพียบให้ได้มันมองปนยืงตัวเล็กจูเวียนเธอจูเธอโกเอายืงเวทเนียบางคนให้ได้มันโจเจ็ดไหมอันนี้ยืงเอาจ้องด่าจูนึงกำหนดยืงนึงอารมณ์ยืงเต้สมเต้เอาพระองค์ต้องออกนี่ในพระองค์ได้เอายืงเต้ก็ยังต้องออกดำไปเอาพระองค์มันช่วยยืงต้องออกนี่ในทางนี้ให้สมเอายืงต้องออกนี่พระองค์ปฏิญโปให้ยืงเป็นการเล่นได้สมเอายืงต้องออกนี่บานเต้ก็ยังต้องออกให้พระองค์หนึ่งช่วยยืงให้ผู้มีกับพวกแต่จูกรรมธิจมูกยมเต้ต้องพระองค์ต้องออกให้พระองค์หนึ่งช่วยปัจจัยสมอตรังจมูกพระองค์เต้โดยสมอเชื่อโดยสมอนั่นสังคมโดยสมอตุกจัดเตียงสรองจมูกพระเยซูผู้มีหนึ่งอันสำหรับกบยางให้ยมสมลมอ่อนกายสมอคุณให้สมอเปรียบอันปฏิโพสมอคุณนะสมอเปรียบอันปฏิโพจมูกหนึ่งบางคนยืนจังเรียนสมอบางคนยืนโจทย์กรรมที่เรียนบางมาจากจมูกขยมอธิษฐานจมูกขยมเปรียบวิดาคุณตรงนั้นไทยนี้บางไอ้คุณเป็นคุณตรงนั้นแต่บางมันบิวนิวบางมันตัวการชื่อจักจูโกเพลียงครบอย่างต่อเนาจมือเนาครงริกายรูปโกนมาเนี่ยให้จังครูซาเก็บเศษคนสมอธิษฐานเอาครบชนมนสตักตันได้กดปีบสลมไงเนาะกดบานคอมาโคนกดบานจูเพลียงเนาเตะก้อนอัดเมียนเนี่ยนาอัดเมียนคมชนมไอเตคือจูเพลียงครูซาให้นึกไปว่าปนบนเนาะโอ
ព្រះអង្គឲ្យសូមឲ្យទ្រង់បានជួយដកហូតពីការទាំងអស់នោះផងដែរអានឹងកូនកើតពីសាច់ឈាមរបស់គាត់ហើយប្តីគឺជាប្តីជាទីស្រឡាញ់របស់ព្រះអង្គគាត់ហេតុអ្វីតែប៉ុនតែមកគ្រួសារនិយាយអត់ត្រូវគ្នាចុះទន្ទឹមដល់ការទន្ទឹមដល់ជើចទាំងមូលគ្រួសារខុសគ្នាហើយមិនអាចគប់ចិត្តអ្នកណាបានឡើយលើកលែងតែអ្នកណាដែលធ្វើតាមព្រះអង្គជឿតាមព្រះអង្គហើយមានគម្រោងដោយព្រះអង្គបានបង្រៀនដូច្នេះអ្នកនោះនឹងបានសេចក្តីសុខគ្រប់គ្នាអរគុណទ្រង់ណាស់ដែលព្រះអង្គបានប្រទានពរដល់កូនឲ្យកូននៅតែបន្តនៅសេចក្តីជំនឿហើយថ្ងៃនេះកូននឹងលៀងព្រះអង្គម្ចាស់ធ្វើកម្មវិធីលៀងព្រះអង្គម្ចាស់សូមឲ្យទ្រង់បានគង់ជាមួយកូនអត់ទោសបាបដល់កូនគ្រប់យ៉ាងហើយកូនបានទទួលនំប៉័ងហើយពេលដែលជាតំណាងជាឈាមរបស់ព្រះអង្គទ្រង់បានស្រោចលើកូនសូមឲ្យកូនបានទទួលនំប៉័ងហើយពេលនោះហើយសូមឲ្យកូនលំអរកាយអធិដ្ឋានថាមួយខែនេះតើកូនចេញខឹងប្រពន្ធខឹងកូនខឹងចៅទាំងប្រមាណសូមឲ្យទ្រង់បានអត់ទោសដល់កូនហើយសូមឲ្យចេះលន់ទូខ្លួនឯងហើយព្រះអង្គនឹងគង់នៅក្នុងជីវិតកូនហើយអ្នកនោះនឹងមិនមានការទុក្ខលំបាកអ្វីឡើយទូលបង្គំសូមថ្វាយក្នុងកម្មវិធីនឹងព្រះអង្គម្ចាស់នៅថ្ងៃនេះនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន